បងប្អូនបាទមកមកគ្រឿងទីដែរបងប្អូនណាបាទបងប្អូនដែលស្វែងរកឡានបាទយកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទសម្រាប់ឱកាសបុណ្យជុំប្រពៃណីជាតិយើងបងប្អូនបាទឡានម្ចាស់ដើមបាទឡានម្ចាស់ទី1បងប្អូនណាបាទឡានຕົកឆ្នាំស៊ិនមកជុំបងប្អូនហើយអត់តែជួបទេបងប្អូនឡានថ្មីមែនតើណាបងប្អូនណាបាទឥឡូវនេះខ្ញុំយកមកខ្ញុំលេងតុបតែងយ៉ាន់បាទថ្មីមកឈុតសបកថ្មីហើយជាមួយនឹងការតុបតែងក្រមេមកជុំបាទបិទក្រមេហើយលេងជាគៀងគុជជាន់ផ្លាក់លេខវែងបងប្អូនណាអញ្ចឹងបងប្អូនណាសម្រាប់ឡានមួយគ្រឿងនេះបងប្អូនអត់មានចាំបាច់ទៅចំណាយពេលទៅរៀបចំតុបតែងថែមថយទេបងប្អូនបាទឃ្លាំងខ្ញុំបាទគឺមានការរៀបចំតុបតែងឲ្យស្អាតបាទទាំងកាលដែលលេងយ៉ាន់ថ្មីជាគៀងគុជបាទជាគៀងគុជខ្ញុំទៅដាក់ថ្មីបងប្អូនណាបាទសេរីថ្មីសេរីចុងក្រោយបងប្អូនការបំភ្លឺភ្លើងផ្លូវពេលយប់នឹងគឺច្បាស់ល្អមែនតើបងប្អូនណាបាទជាមួយនឹងជាគៀងគុជហើយមកផ្លាក់លេខណាបងប្អូនផ្លាក់លេខខ្ញុំជន់ថ្មីណាបងប្អូនណាបាទផ្លាក់លេខជន់ថ្មីបាទភ្នំពេញ2គុយបាទ786 86បងប្អូនណាបាទភ្នំពេញ2គុយអញ្ចឹងបងប្អូនណាស្រឡាញ់ពេញចិត្តមកមើលបានបាទជាមួយនឹងផ្លាក់លេខខ្ញុំជន់2024បងប្អូននេះបាទផ្លាក់លេខ2024ណាបាទផ្លាក់លេខថ្មីបងប្អូនអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនណាអាចមកមើលដល់ឃ្លាំងបានបាទចរចាតម្លៃជាក់ស្ដែងបងប្អូនណាចរចាតម្លៃជាក់ស្ដែងបាទឡានទឹកឆ្នាំស៊ីនចង់មកជុំបងប្អូនអត់ដែរជួបទេបងប្អូនណាបាទឡានម្ចាស់គាត់ប្រើថែមែនតើបងប្អូនហើយមកមើលទឹកឆ្នាំបងប្អូនបាទរលើបរលងបងប្អូនណាបាទជាមួយនឹងការងារក្រុមការងារដាក់ជាងប៉ូលាមកមកខ្ចីបងប្អូនណាហើយលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលាដូរប្រេងម៉ាស៊ីនដូរប្រេងប្រអប់លេខមកស្អាតយូរបងប្អូនចាំតាទិញហើយយកទៅជិះបងប្អូនណាឡាននេះបងប្អូនបាទហើយតម្លៃគឺសមរម្យសម្រាប់បងប្អូនអាចយកទៅប្រើបានប្រភេទឡានមូលមកបើជាក់ចឹងបងប្អូនបាទប្រភេទឡានមូលប្រភេទឡានសនុំបងប្អូនណាបាទមកមើលជាមួយនឹងរៀងគេបាទការលេងតុបតែងក្រូមេអ៊ីណុកមកជុំបាទយ៉ាន់ស៊ិនសបកថ្មីថ្មីបាទហើយជាមួយនឹងម៉ាស៊ីនវិញស្ងាត់ជាន់ស្ទុះណាបងប្អូនណាម៉ាស៊ីនស្ងាត់ជាន់ស្ទុះជើងក្រោមហាប់បងប្អូនបាទហើយទៅមើលលើខាងលើវិញមានពីកាបាទតបូលម៉ាស៊ីនមកទាំងអស់បងប្អូនណាបាទពីកាតបូលលើស៊ិនហើយជាមួយនឹងពីកាផ្នែកកទុយត្រៃបាទកទុយត្រៃស៊ិននេះបងប្អូនណានេះអញ្ចឹងបងប្អូនណាចង់បានឡានសនុំឡានមូលអញ្ចឹងឯងមកគ្រឿងមកមកសនុំអញ្ចឹងបងប្អូនណាបាទពីកាស៊ិនមកអញ្ចឹងឯងបងប្អូនបាទមកមកសនុំទាំងអស់បងប្អូនបាទមកមកសនុំហើយជាមួយនឹងផ្លាក់លេខបាទទាំងមុខទាំងក្រោយបាទជន់វែងខាងក្រោយនេះយើងជន់វែងខាងក្រោយដូចគ្នាបាទផ្លាក់លេខជន់វែងដូចគ្នាបាទឆ្នាំ2024ដូចគ្នាបងប្អូននេះនេះបាទ2024បាទជាមួយនឹងផ្លាក់លេខបាទហើយក្រមេលេងឲ្យមកជុំបាទគ្រឿងសនុំតែម្ដងបងប្អូនណាបាទគ្រឿងសនុំតែម្ដងបាទស្តុបលេងប្រភេទស្តុប LED ស្អាតណាស់បងប្អូនណាអញ្ចឹងបងប្អូនបាទតែមានបំណងស្វែងរកឡានណាបាទស្រឡាញ់ពេញចិត្តបាទជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនបាទខ្ញុំលក់តម្លៃពិសេសបងប្អូនណាបាទហើយបើសិនជាបងប្អូនស្រឡាញ់ពេញចិត្តមកមើលបានហើយជាមួយនឹងឃ្លាំងដូចខ្ញុំបញ្ជាក់អញ្ចឹងបាទធានាឡានអត់កាត់តធានាឡានឯកសារគ្រប់បងប្អូនណាធានាជាមួយនឹងម៉ាស៊ីនប្រអប់លេខបាទមួយខែជូនបងប្អូនទៀតបងប្អូនណាហើយតម្លៃសមរម្យសម្រាប់បងប្អូនយកទៅជិះយកទៅប្រើបាទនារដូវបុណ្យភ្ជុំប្រពៃណីជាតិយើងបងប្អូនណាហើយនេះមកមើលផិនភាកឡានជាក់ស្ដែងបងប្អូនណាបាទធានាថាថ្មីបងប្អូនបាទឡាននេះបាទធានាឡានថ្មីបងប្អូនសាច់ដែកប្លុកម៉ាស៊ីនគ្រឿងក្នុងគ្រឿងក្រៅខ្ចីមែនតើបងប្អូនណាបងប្អូនសៀមមួយសៀមមួយបងប្អូនណាបាទសៀមមួយបាទសៀមមួយសៀមមួយបាទដើម្បីទទួលបានជាមួយនឹងការបញ្ចុះតម្លៃយ៉ាងពិសេសតែម្ដងបងប្អូនណាមកកុំភ្លេចបាទសៀមមួយសៀមមួយបាទនេះបងប្អូនឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងទៀតហើយបងប្អូនណាបាទគ្រឿងក្នុងពុកស៊ីនបងប្អូនបាទពុកស៊ីនជាងស៊ីនបាទគ្រឿងជ័រគ្រឿងក្នុងបាទនៅស៊ីនស៊ីនទាំងអស់បងប្អូនណាបាទគ្រឿងជ័រគ្រឿងក្នុងនៅស៊ីនស៊ីនទាំងអស់បាទជាមួយនឹងកាមេរ៉ាតាប់ឡូបាទការពារស្លេកស្លោណាពុកបងប្អូន
កម្រាលតាប់ឡូនេះគឺការពារស្លេកស្លោការពារក្តៅយើងស្លោតាប់ឡូបងប្អូនណាបាទសំចកូតមានហើយអស់បាទសំចកូតលេងហើយនេះមកមើលគ្រឿងជ័រសាច់អញ្ចាំងបងប្អូនប្រភេទក្នុងលឿងបងប្អូនណាមើលទៅពេញផ្នែកបាទបាទតិចភ្នែកតែម្ដងបងប្អូនណាបាទមើលទៅតិចភ្នែកតែម្ដងប្រភេទគ្រឿងក្នុងលឿងបងប្អូននេះមកមើលកឡុកកលៀនសាច់ដែកបងប្អូនណាបាទសាច់ដែកស៊ីនបងប្អូនណាអត់ទាន់មានប៉ះពាល់ធ្វើអីទេបងប្អូនបាទហើយមកមើលគ្រឿងក្នុងសំពុកមកឈុតទៀតបងប្អូនអើយបាទទាំងមុខទាំងក្រោយនៅសនំទាំងអស់បងប្អូនណាបាទទាំងមុខទាំងក្រោយគ្រឿងនៅសនំទាំងអស់បងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបងប្អូនណានេះបងប្អូនខ្ញុំមកបង្ហាញទ្វារខាងក្រោយបងប្អូនបាទទ្វារខាងក្រោយបាទយើងមើលមើលបងប្អូនបាទនៅស្អាតមែនណាបងប្អូនបាទគ្រឿងជ័រសាច់ជាងបាទដៃកាន់បិទបើកទ្វារបាទជាមួយនឹងកងតាក់លេងស៊ុំឈើហើយបាទជាមួយនឹងគ្រឿងជ័រសាច់ជាងកប៉ៅខាងក្រោមបាទនៅស្អាតនេះមកមើលភ្លីសាច់ដែកបងប្អូនលេខកូដតែមាននៅទាំងអស់បងប្អូនណាបាទលេខកូដតែមាននៅទាំងអស់បងប្អូនភ្លីសាច់ដែកបាទហើយមើលទៅគ្រឿងក្នុងបងប្អូនបាទមើលគ្រឿងក្នុងបាទសំពុកសិនបាទតែមតិកសិនបងប្អូនណាបាទសំពុកសិនតែមតិកសិនបាទហើយមើលទៅគ្រឿងក្នុងបងប្អូនបាទខ្ចីបងប្អូនបាទហ្នឹងបាទដែលបងប្អូនចង់បានបាទចង់និយាយថាបងប្អូនខ្លះគាត់ថារឿងតម្លៃមិនគិតទេសំខាន់បានឡានស្អាតនេះមកឲ្យបងប្អូនណាបាទរឿងតម្លៃមិនគិតទេសំខាន់បានឡានស្អាតសំខាន់បានឡានសនុំបាទនេះមកឲ្យបងប្អូនឡានសនុំបងប្អូនណាបាទអញ្ចឹងបងប្អូនណាពេញចិត្តអាចមកមើលដល់ឃ្លាំងផ្ទាល់ជាក់ស្ដែងចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទឥឡូវបងប្អូនខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបងប្អូនបាទយូរបង្ហាញឲ្យឃើញអស់គ្រប់ប្លុកកលៀនបងប្អូនអត់លាក់អត់ទុកទេបងប្អូនបាទជាមួយនឹងឃ្លាំងសុខហេងគឺអត់ចេះលាក់ចំណុចអក្រក់ទេបងប្អូនណាបាទគឺថតបង្ហាញគ្រប់កន្លែងទាំងអស់បងប្អូនណាបាទមកមើលគ្រឿងជ័រមកមើលសាច់អញ្ចាំងបងប្អូនណាហើយតានាជូនឡានអត់មានបុកបងប្អូនបាទអញ្ចឹងឯងបងប្អូនឃើញហ៎បាទកៅអីស្រោមពូកគ្រឿងក្នុងគ្រឿងជ័រសាច់តាប់ឡូបាទប្រហែលបងប្អូនហើយបាទបើមិនថ្មីមិនហ៊ានថតអញ្ចឹងទេបងប្អូនបាទគេថតពវៀងហើយតែតឡានថ្មីបានហ៊ានថតអញ្ចឹងហ៎បងប្អូនព្រោះកាលណាថ្មីថតទៅឃើញថ្មីហ៎បាទអញ្ចឹងថតទៅបងប្អូនឃើញហ៎បាទអញ្ចឹងគុណភាពគឺបង្ហាញជាក់ស្ដែងអញ្ចឹងបងប្អូនណាបាទមកមើលទាំងអស់គ្នាបងប្អូនបាទគុណភាពគឺបង្ហាញជាក់ស្ដែងអញ្ចឹងតែម្ដងបងប្អូនអត់មានຕົកលាក់លៀមបិទកន្លែងណាតោះថតកន្លែងណាបង្ហាញកន្លែងណាទីគឺថតទាំងអស់បងប្អូនណាបាទអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទឥឡូវខ្ញុំទៅបង្ហាញប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទបងប្អូនបាទបងប្អូនមកទៀតហើយបងប្អូនណានេះមកមើលប្លុកម៉ាស៊ីនបងប្អូនណាបាទជាមួយនឹងកម្របម៉ាស៊ីននេះរបកតិចៗបាទរបកតិចៗនេះគឺរបកស៊ីនមកពីរោងចក្រទៀតណាបងប្អូនបាទចង់និយាយថាពីរោងចក្រគេមកស្អាតទេតែគាត់ថាយើងប្រើយូរឆ្នាំទៅវារបកតិចតួចនៅលើគម្របហ្នឹងតែជាមួយនឹងប្រព័ន្ធភ្លើងធ្នឹមបាទធ្នឹមស៊ីនកាយស៊ីនបងប្អូនបាទលេខធ្នឹមនៅស៊ីនរបស់បងប្អូនណាបាទសម្គាល់លើលេខធ្នឹមនៅស៊ីនទាំងអស់បាទជាមួយនឹងប្រព័ន្ធប្រាំង ABS បងប្អូនហើយផ្សេងញ៉ិញបាទប្រព័ន្ធប្រាំង ABS បាទសាច់ដៃក្លុកកលៀតនៅសនំស៊ីនទាំងអស់បងប្អូនបាទអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនឡានមួយគ្រឿងនេះតានាឡានថ្មីជូនបងប្អូនណាបាទតានាឡានថ្មីបងប្អូនណាបាទបាទអញ្ចឹងខ្ញុំមកសុំធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះបងដែរបាទសម្រាប់បងប្អូនអ៊ំពុំមីងឆ្លាញ់ពេញចិត្តបាទកុំភ្លេចណាแชร์1បាទតាមបីចែកមើលវីដេអូនេះបងដែរបាទអញ្ចឹងអរគុណអ៊ំពុំមីងបាទតែងតែគ្រប់ត្រនិងแชร์រាល់វីដេអូរបស់ខ្ញុំបាទបងដែរបាទសូមអរគុណបាទ